5ខែឆ្នាំនេះកម្ពុជាបាននាំចេញផលិតផលទៅកាន់ទីផ្សារចិនក្នុងតម្លៃជាង519លានដុល្លារស្លាក Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកនៅដើមឆ្នាំ2022នេះការនាំចេញផលិតផលជាពិសេសកសិផលទៅកាន់ប្រទេសចិនដែលជាទីផ្សារធំរបស់កម្ពុជាបានធ្លាក់ចុះគួរឲ្យកត់សម្គាល់របាយការណ៍របស់ក្រសួងកសិកម្មបានឲ្យដឹងថានៅក្នុងរយៈពេល5ខែដើមឆ្នាំនេះការនាំចេញផលិតផលសរុបទៅកាន់ទីផ្សារអន្តរជាតិមានចំនួនជាង 4.6 លានតោនទៅកាន់ទិសដៅ60ប្រទេសកើនឡើងជាង420,000តោនឬស្មើនឹង 10.24% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021ដែលមានចំនួនត្រឹមតែជាង 4.1 លានតោនប៉ុណ្ណោះបើទោះបីជាការនាំចេញកើនឡើងក៏ដោយក្រសួងសង្កេតឃើញថាការនាំចេញផលិតផលស្រស់មួយចំនួននេះពេលថ្មីៗនេះមានការថយចុះគួរឲ្យកត់សម្គាល់ពិសេសការនាំចេញទៅកាន់ប្រទេសចិនតាមក្រសួងកសិកម្មការនាំចេញផលិតផលទៅកាន់ទីផ្សារប្រទេសចិនធ្លាក់ចុះនេះបណ្ដាលមកពីកត្តាមួយចំនួនដូចជាកង្វះទូត្រជាសម្រាប់ផ្ទុកកសិផលបណ្ដាលឲ្យទូត្រជាក់ឡើងថ្លៃជាខ្លាំងបើធៀបទៅនឹងមុនមានវិបត្តិជំងឺ COVID-19 ដែលបច្ចុប្បន្ននេះតម្លៃមានការកើនឡើងរហូតដល់ជាង3ដងទន្ទឹមគ្នានេះការរឹតបន្តឹងការត្រួតពិនិត្យទំនិញដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ស្របតាមយុទ្ធសាស្ត្រគ្មានការរីករាលដាលឆ្លងជំងឺ COVID-19 ពីប្រទេសខាងក្រៅនៅតាមបណ្ដាច្រកទ្វារនាំចូលប្រទេសចិនវៀតណាមបណ្ដាលឲ្យមានការរាំងស្ទះទំនិញនិងការរឹតបន្តឹងលក្ខខណ្ឌអនាម័យនិងភូតគៀបអនាម័យដែលបណ្ដាលមកពីការរកឃើញជំងឺ COVID-19 នៅលើសម្បកកែវវេចខ្ចប់ផ្នែកជែកពីសំណាក់អាជ្ញាធរចិនជាហេតុធ្វើឲ្យក្រុមហ៊ុនមួយចំនួនត្រូវអាក់ខានការនាំចេញមួយរយៈនិងក្រុមហ៊ុនខ្លះទុកចោលមិនប្រមូលផលយោងតាមទិន្នន័យដែលចេញផ្សាយដោយអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាបានបង្ហាញថាចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2022នេះកម្ពុជាបាននាំចេញទំនិញមានតម្លៃជាង519លានដុល្លារទៅកាន់ប្រទេសចិនថយចុះ 6.9% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021ក្នុងរយៈពេលដូចគ្នានេះដែរចិនបាននាំចូលទំនិញមកកម្ពុជាវិញមានតម្លៃ4470លានដុល្លារកើនឡើង 31.5% ដែលធ្វើឲ្យទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទំហំជាង4990លានដុល្លារកើនឡើង 26.1% Oh the Grandview school I like it very much. This school has a good foundation with phonics with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grand View. សាលារៀន Grand View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grand View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Grand View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ